បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាក៏ដូចជាប្រិមិត្ត STMRC Cambodia អូខេសូមស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូនេះគឺជាវីដេអូដែល review តាក់ទងជាមួយនឹងសមត្ថភាពហោះហើររបស់ drone Bugs16 EIS ដែលជា drone បំពាក់ជាមួយនឹងបច្ចេកវិទ្យាថ្មី EIS Electronic Image Stabilizer បូកជាមួយនឹង 3-axis Gimbal មានន័យថាជាប្រព័ន្ធទប់លំនឹងកាមេរ៉ាដោយប្រើបច្ចេកវិទ្យា EIS ហើយនឹងបូកជាមួយនឹងប្រើនៅប្រភេទ Gimbal 3ទិសដែលជួយទប់លំនឹងកាមេរ៉ាឲ្យ drone នេះហោះថតរូបបាន smooth ល្អមែនទែនអូខេហើយក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ review តាក់ទងជាមួយនឹងសមត្ថភាពហោះហើរយើងនឹងធ្វើការតេស្តតាក់ទងជាមួយនឹងចម្ងាយក៏ដូចជាកម្ពស់របស់ drone MJX B16 ហើយជាចុងក្រោយវីដេអូខ្ញុំនឹងធ្វើការ review តាក់ទងជាមួយនឹងរូបភាពក៏ដូចជាកាមេរ៉ារបស់ drone នេះបន្តចង់ដឹងតើកម្រិតកាមេរ៉ាក៏ដូចជាការហោះហើររបស់ drone នេះល្អឬប៉ុណ្ណាអូខេឥឡូវកុំភ្លេចតាមដាននៅវីដេអូខ្ញុំបងប្អូនគ្នាអូខេយើងធ្វើការបើក drone អស់នេះមកបើកកាបូបមកអញ្ចឹងដកយក drone មួយមកជាអូខេឥឡូវធ្វើការបើកដៃជើងរបស់ drone មកដោយទាញដៃខាងក្រោយមុនតាមដៃខាងមុខអូខេអញ្ចឹងថាជើងខាងមុខវាមានប្រដាប់ការពារអូខេអញ្ចឹងយើងធ្វើការបើកកម៉ូបកាមេរ៉ាមកអូខេឥឡូវធ្វើការបើក drone ដោយជា power ឲ្យជាប់មកអូខេឲ្យលឺទឺតយើងទុក drone ចុះក្រោមមកបើ remote ជាអញ្ចឹងសម្រាប់ remote វិជាវាទុករយៈពេលប្រហែលខ្ទង់10 second ដើម្បីឲ្យ drone ជាមួយនឹង remote វិជាចូលគ្នាអូតូនៅពេលលឺទឺតអញ្ចឹងមានន័យថា drone ជាមួយនឹង remote វិជាចូលគ្នាជាប់ហើយយើងរងចាំប្រហែលខ្ទង់រយៈពេល10 second អូខេលឺទឺតបែបនេះអញ្ចឹងនៅលើ remote វិជាលោតសញ្ញាផ្កាយបែបនេះវាទាមទារយើងបបត្រីវិស័យមុននឹងបោះដើម្បីឲ្យ drone ស្គាល់ទិសដៅអូខេអញ្ចឹងបើសិនជាយើងអត់មើលនៅលើ remote វិជាទេយើងមិនអាចមើលភ្លើងបានអញ្ចឹងវាអាចលោតភ្លើងពណ៌លឿងអូខេអញ្ចឹងវារឿងឆាំងថ្ងៃនេះមើលឃើញប៉ុន្តែយើងត្រូវស្គាល់ធ្ងន់ថានៅពេលដែលយើងបបប្រហែលជា3ជុំ1 2 3អញ្ចឹងភ្លើងខាងក្រៅលោតពណ៌ខៀវហើយយើងកាប់កាមេរ៉ាចុះក្រោមឬក៏ឡើងលើយើងបបប្រហែលជា3ជុំទេមករហូតដល់ភ្លើងខាងមុខលោតពណ៌ក្រហមភ្លើងខាងក្រោយលោតពណ៌ខៀវអូខេក្រហមនេះហើយខាងក្រោយលោតពណ៌ខៀវនេះអញ្ចឹងនៅលើ remote វិជាក៏ឈប់លោតញ៉ាបកាយដែរមានន័យថាយើងបបត្រីវិស័យថាសេះហើយអូខេអញ្ចឹងមុននឹងបោះខ្ញុំទាមទារយើង recommend មួយទៀតឲ្យធ្វើការ reset drone ដើម្បីឲ្យ drone ស្គាល់នៅពេលដែល error អីមួយវាអាច clear error ចោលដើម្បី reset បានយើងផ្គុំដៃខាងពីរនេះទីមហាឆ្វេងដៃចុះក្រោមមកអូខេអញ្ចឹងសញ្ញាផ្កាយលោតទឺតនេះមានន័យថាសញ្ញាផ្កាយកំពុងតែ reset drone ក៏ដូចជា remote វិជាដែរអូខេអញ្ចឹងយើងរងចាំរហូតដល់សញ្ញាផ្កាយឈប់លោតយើងអាចបោះបានដែរអូខេឥឡូវធ្វើការឈប់លោតហើយអូខេសូមបញ្ជាក់ថាឥឡូវ GPS ឡើង18កាំ19កាំវាចូលទៅអូខេវាអូតូចូល mode 2ហើយទៅជាមួយនឹងថ្មរបស់ remote វិជាពេញថ្ម drone ក៏ពេញដែរអូខេអញ្ចឹងយើងធ្វើការបោះមុននឹងបោះយើងទាមទារយើងធ្វើការបញ្ចូលទាំង remote ហើយនឹង drone ទៅពេញសិនមកអូខេឥឡូវដើម្បីបញ្ឆេះ drone បានយើងចុចប៊ូតុងសញ្ញាកូនសោនេះមួយមកអូខេអញ្ចឹងយើងប្រើតាប៊ូតុងនេះរុញយ៉ាងលើមកដើម្បី drone ហោះឡើងលើអញ្ចឹងខ្ញុំលុតសិនមកខ្ញុំបញ្ចប់កាមេរ៉ាទូរស័ព្ទអូខេឥឡូវធ្វើការភ្ជាប់ទូរស័ព្ទមក Wi-Fi របស់ drone បើក Wi-Fi របស់ទូរស័ព្ទអូខេ open អញ្ចឹងយើង search រក Wi-Fi របស់ drone ហើយ Wi-Fi របស់ drone ផ្ដើមដោយឈ្មោះថា drone 4G អូខេអញ្ចឹងយើង connect មកអូខេយើង connect អីនេះសញ្ញា Wi-Fi អញ្ចឹងយើងទៅបើកកម្មវិធីមួយដែលមានឈ្មោះថា
MOC Pro យើងបើកមកអូខេជាពី start ចេញ next គឺ click អូខេនេះជារូបភាពដែលចេញមកពី drone អូខេឥឡូវធ្វើការបង្ហោះ testing ដល់អ្នកទៅតងជាមួយនឹងចង្អាយក៏ដូចជាការបញ្ជូនរូបភាពពី drone មកទូរស័ព្ទដៃអូខេឥឡូវធ្វើការ record video មួយតែមកខ្ញុំធ្វើការ ដេ drone អូខេអញ្ចឹង drone វាស្លាប់ហើយអញ្ចឹងខ្ញុំរៀងលើអូខេនេះជា drone ម៉ាក Bugs16 EIS អញ្ចឹងវាបង្ហោះក្នុងប្រព័ន្ធ GPS គឺនឹងល្អមែនតើបងប្អូនអាចមើលបាន